បាទសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាតាំងថ្ងៃនេះដែរខ្ញុំមានវីដេអូមួយទៀតនិយាយអំពីការសរសេរជាភាសាអង់គ្លេសដើម្បីយើងសរសេរឆាតដើម្បីឲ្យបានលឿនហើយយើងសរសេរជាភាសាអង់គ្លេសសម្រាប់អ្នកដែលអត់ចេះណាពុកម៉ែបងប្អូនអាចតបឆាតទៅគេទៅមានជនជាតិបរទេសឬក៏មានបងប្អូនដែលនៅស្រុកក្រៅអញ្ចឹងគាត់ឆាតមកជាភាសាអង់គ្លេសយើងអត់ដឹងថាបកប្រែថាម៉េចពុកម៉ែបងប្អូនអាចធ្វើការបកប្រែខ្លួនឯងបានហើយយើងអាចចង់តបទៅគាត់វិញអញ្ចឹងទៅយើងតបជាភាសាអង់គ្លេសទៅគាត់វិញប៉ុន្តែយើងអត់ចេះសរសេរពុកម៉ែបងប្អូនអាចដោនកម្មវិធីហ្នឹងមកយើងមកធ្វើខ្លួនឯងហ្នឹងសម្រាប់អ្នកអត់ចេះសោះតែម្ដងយើងមិនបាច់ចាំសរសេរទេយើងគ្រាន់តែអានយើងគ្រាន់តែនិយាយគឺវានឹងចេញជាភាសានឹងឲ្យយើងចង់និយាយភាសាអីក៏បានដែរឥឡូវខ្ញុំតេស្តមួយដើម្បីឲ្យពុកម៉ែបងប្អូនមើលឲ្យឃើញជាក់ស្ដែងឥឡូវខ្ញុំថាខ្ញុំចង់សរសេរពាក្យមួយប៉ុន្តែខ្ញុំអត់សរសេរខ្ញុំអានយកតែម្ដងឥឡូវខ្ញុំចង់និយាយពាក្យថាបងស្រឡាញ់អូនខ្លាំងណាស់ឥឡូវពុកម៉ែបងប្អូនចាំមើលណាយើងចុចកន្លែង voice នេះមកមានកន្លែងរូបនេះបងអូខេម្ដងទៀតសុំម្ដងទៀតមិញដោយសារខ្ញុំចុចហើយខ្ញុំមិនបាននិយាយឥឡូវយើងចុចម្ដងទៀតបងស្រឡាញ់អូនខ្លាំងណាស់បាទឃើញទេពុកម៉ែបងប្អូនអញ្ចឹងវាចេញឲ្យពាក្យហ្នឹងឯងឃើញនេះពាក្យហ្នឹងឯងបងស្រឡាញ់អូនខ្លាំងណាស់យើងអាចចុចស្ដាប់បានបងស្រឡាញ់អូនខ្លាំងណាស់ឃើញទេបងស្រឡាញ់អូនខ្លាំងណាស់ហ្នឹងជាភាសាខ្មែរណាហើយសម្រាប់ភាសាអង់គ្លេសនៅខាងក្រោមនេះដោយសារខ្ញុំដាក់ជាភាសាកូរ៉េនិយាយទៅយើងចង់ដាក់ជាភាសាអីក៏បានដែរភាសាវាមានច្រើនឥឡូវខ្ញុំចុចមើលកូរ៉េសិនបាទហ្នឹងគឺពាក្យជាភាសាកូរ៉េឥឡូវខ្ញុំដូរទៅជាភាសាអង់គ្លេសវិញណាឥឡូវយើងដូរឡើងនេះពាក្យថាកូរ៉េនេះមានពាក្យកូរ៉េមួយយើងចុចកន្លែងហ្នឹងមកហើយយើងយកពាក្យថាអង់គ្លេសនេះមកបាទអញ្ចឹងអានេះគឺជាពាក្យអង់គ្លេសដូចឃើញនេះ I love you so much អាហ្នឹងបងស្រឡាញ់អូនខ្លាំងណាស់ណាឥឡូវយើងស្ដាប់បងប្អូនគ្នា I love you so much ឃើញទេអាហ្នឹងពាក្យតង់ជាភាសាអង់គ្លេសបាទហើយពុកម៉ែបងប្អូនអាចចង់សរសេរពាក្យអីក៏បានដែរយើងអាចសរសេរបានច្រើនហើយយើងនិយាយត្រូវទៅឲ្យថាឥឡូវខ្ញុំតេស្តពាក្យមួយទៀតដូចថាពាក្យថាខ្ញុំចង់ទៅសាលារៀនអូខេខ្ញុំចង់ទៅសាលារៀនអូខេឃើញទេអញ្ចឹងយើងមិនបាច់ចាំសរសេរទេនេះដូចពាក្យនេះខ្ញុំចង់ទៅសាលារៀនខ្ញុំចង់ទៅសាលារៀនឃើញទេអាហ្នឹងពាក្យដែលយើងអានមិញហើយអានេះពាក្យជាភាសាអង់គ្លេស I want to go to school ឃើញទេអញ្ចឹងពុកម៉ែបងប្អូនដើម្បីយើង copy ពីហ្នឹងទៅយើងចុចលើសញ្ញានេះសញ្ញាត្រីនេះយើងចុចលើហ្នឹងមកស្មើនឹង copy ឃើញទេ copy អញ្ចឹងយើងអាចយកទៅផាសនៅក្នុង Messenger ឬក៏យើងផាសនៅក្នុងកម្មវិធីអីផ្សេងដែលពុកម៉ែបងប្អូនចង់ឆាតទៅគេណាតែឥឡូវខ្ញុំឆាតទៅឈ្មោះនេះមួយយើងចុចលើហ្នឹងមកហើយយើងចុចឲ្យជាប់សកត់វាទៅយើងមានពាក្យផាសនេះឃើញទេនេះខ្ញុំចង់ទៅសាលារៀនមិញអញ្ចឹងយើងចុចប៉ុណ្ណឹងទៅគឺបានហើយយើងចូលទៅកម្មវិធីរបស់យើងវិញមកបាទនេះគឺជាកម្មវិធីហ្នឹងហើយដើម្បី down កម្មវិធីហ្នឹងបានពុកម៉ែបងប្អូនចូលទៅក្នុងកម្មវិធី Play Store សម្រាប់ទូរស័ព្ទរបស់យើងណា iOS យើងចូលទៅក្នុងApp Store បើសិន Android យើងចូល Play Store កម្មវិធី Play Store នេះមកនេះពាក្យ Play Store នេះកម្មវិធីមួយនេះពុកម៉ែបងប្អូនចុចលើហ្នឹងមកហើយយើងចុចកន្លែង search មក search ពាក្យថា Google Translate នេះពាក្យនេះ Google Translate យើងវាយ Google Translate មកពុកម៉ែបងប្អូនអាចវាយតាមខ្ញុំបាន G យ៉ាងមក O យ៉ាងមកហើយ G ទៀតទៅ L បាទនេះឃើញដោយសារខ្ញុំធ្លាប់វាយនេះពាក្យខាងក្រោមនេះ Google Translate យើងចុចលើហ្នឹងមកហើយកន្លែងនេះវាមានពាក្យថា install អានេះដោយសារខ្ញុំ down ហើយអញ្ចឹងវា load ពាក្យថា open តែម្ដងអញ្ចឹងដល់ពេលយើង down ហើយគឺយើងបានហើយគឺចេញជារូបរាងចេះតែម្ដងយើងអាចយកមកប្រើមិនបាច់ចាំចុចអីផ្សេងទៀតទេយើងចុចមកប៉ុណ្ណឹងមកនេះយើងចង់ដូរពីភាសាខ្មែរទៅអង់គ្លេសឬក៏ពីអង់គ្លេសមកខ្មែរអីគឺមានតែប៉ុណ្ណឹងទេអូខេអញ្ចឹងការធ្វើការសរសេរឆាតឬក៏ការតបឆាតជាភាសាផ្សេងទៅកាន់ជនជាតិគេឬក៏ទៅកាន់បងប្អូនយើងដែលនៅស្រុកក្រៅអីយើងអត់ចេះឆាតឬក៏យើងអត់ចេះសរសេរអីណាយើងក៏ចង់ឆាតទៅកាន់សង្សារយើងដែលយើងអត់ចេះអីពុកម៉ែបងប្អូនអាចធ្វើចឹងបានហើយបើមានចម្ងល់ឬក៏អត់ច្បាស់ត្រង់ណាអាចឆាតមកសួរមកឬក៏អាច comment នៅពីក្រោមវីដេអូហ្នឹងមកចាំខ្ញុំធ្វើការ reply ឲ្យបើសិនជាពុកម៉ែបងប្អូនអត់ច្បាស់នៅត្រង់ណាអូខេមានតែប៉ុណ្្នឹងទេហើយកុំភ្លេចចុច subscribe channel នឹងម្នាក់មួយផងអូខេបាយបាយ